នៅពេលមុននេះមេដឹកនាំឆេឆេងថាលោកខាងលិចយកអ៊ុយក្រែនធ្វើជាកន្លែងលៀងលុយខ្មៅកខស្វាកុំប្រេមតវលមកកាន់នេតិបរមានជាតិនិងអន្តរជាតិថ្មីថ្មីមេដឹកនាំកម្ពុជាសាធារណរដ្ឋឆេឆេងលោករ៉ាំសាន់អង្ការឌីរូវបាននិយាយនៅលើឆាណែល Telegram របស់លោកកាលពីថ្ងៃចន្ទថា ជំនூបរបស់លោកខាងលិចដែលផ្ដាល់ឲ្យអ៊ុយក្រែនគឺគ្រាន់តែយកប្រទេសមួយនេះធ្វើជាកន្លែងលี้ยงលួយខ្មៅកោតតែប៉ុណ្ណោះលោកការឌីរ៉ូវបាននិយាយទៀតថាខ្ញុំເຄີຍមានអ្នកខ្លះប្រួយបារំអំពីជំនួយបរទេសដែលផ្ដាល់ឲ្យអ៊ុយក្រែនប៉ុន្តែគុំបារំអីនេះគឺជាគម្រោងការលี้ยงលួយខ្មៅប៉ុណ្ណោះមន្ត្រីលោកខាងលិចនឹងអ៊ុយក្រែន ជាកលុយដែលលួចពីមូលនិធិនានាទៅផ្ដាល់ឲ្យអ៊ុយក្រែនប៉ុន្តែបើទោះបីជាយ៉ាងណាក៏ដោយអវីមានលើស២15%ទីនៃចំនួនទាំងនោះបានទៅដល់លនធាននៃទឹកដីអ៊ុយក្រែននោះលោកការឌីរូវក៏បានកាត់សម្គាល់ផងដែរមិនចាំបាច់ប្រួយបារំអំពីអរិភាពដែលកំពុងកើតមានឡើងនៅលើទឹកដីរុស៊ីនៅពេលនេះនោះទី ព <imitation> ្រោះថាទាំងនេះគឺជាតំបន់ដែលយើងបានជើសរើសចូលរួមជាមួយនឹងរដ្ឋយើងដើម្បីប្រើសម្រាប់ជាប្រយោជន៍ដល់ការការពារប្រជាជនរបស់យើងអំពីសកម្មភាពប្រឆាំងរបស់អ្នកជាតិនិយមអ៊ុយក្រែនជាង NATO ជាចុងក្រោយមេដឹកនាំកម្ពុជាដល់សហហៅរូបនេះនំបាទធ្វើការបញ្ជាក់ដោយអ្នកដឹងហើយ កាលពីថ្ងៃទី6ខែមករាឆ្នាំ2023សហរដ្ឋអាមេរិកបានប្រកាសផ្ដល់កញ្ចប់ចំណួយថ្មីដល់អ៊ុយក្រែនដែលមានតម្លៃជាង3000លានដុល្លារសហរដ្ឋអាមេរិកយោងតាមសេតវិមានចំណួយនេះគឺដកចេញដោយផ្ដល់ពីតុនបំរុងរបស់មុនទីបញ្ជាការណ៍សហរដ្ឋអាមេរិកឲ្យរួមបញ្ចូលទាំងរថពាសដែក Bradley ខែលការពារដែនអាកាស ក៏ដូចជាអាវុធនិងក្របរំសើវរាប់លៀនបាតោនទៀតផងជាដើមអញ្ចឹងប្រិយមិត្តទាំងអស់គ្នាបាទអត់តោងតឹងមេដឹកនាំនៅតំបន់ឆេឆេងដែល3ខាំងនៅប្រិយមិត្ត3ខាំងធ្វើទិរនកម្មនិងសម្លាប់មិនយឺដៃគឺលោករ៉ាំសាន់កាឌីរ៉ូនៅប្រិយមិត្តណាបាទបានធ្វើការរិះគន់ធ្ងន់ធ្ងន់ ទៅកាន់លោកខាងឡិចបាទទៅកាន់លោកខាងឡិចនេះគឺជាសម្ព័ន្ធអមិត្តចិត្តបំផុតអាចនិយាយបានថាជាដៃស្ដាំមួយដែររបស់លោក Vladimir Putin បារះខ្លាំងខ្លាក្រុមតកក់កំណាចរុស្ស៊ីណ៎ប្រិយមិត្តអញ្ចឹងតេតងតំណាងអាតថាប័តបរមៀនប្រិយមិត្តចូលរួមបញ្ចេញមតិយោបល់ម្នាក់មួយផងហើយបើសិនជាលើកទៅលើសលួសត្រូវខុសដោយប្រការណាមួយនោះក៏សំខាន់តែពេកទេ ជាចុងក្រោយសូមជម្រាបលា